បាទសូមគោរពបងប្អូនជាទីគោរពនិងជាទីរាប់អានក្នុងបណ្ដា YouTube ទាំងអស់គ្នាក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញពាក់ព័ន្ធនឹងពិធីឆេងមេដែលមានសំណួរពីបងប្រុសក៏ដូចជា